ចុះតក1000ដឹកដល់សៀមរាបឯលោកតកែ បាទអូទៀតហើយជាស្រ័យបងអើយ1000ហ្នឹងហើយឲ្យមកខ្ញុំទៅដែរទៅដល់បបអត់មានតកកសងមួយថ្ងៃនេះ យើងរាល់ថ្ងៃគេមិនមែនដាក់តកែតកអីគេដាក់ឈ្មោះអីវិញ ខ្ញុំដើររាល់ថ្ងៃគេហៅខ្ញុំតែលេលេប៉ុន្តែខ្ញុំមិនចេះគុំទុកទេបាទអរគុណច្រើនហ្វេនហ្វេនទាំងអស់បាទសូមជម្រាបសួរ នេះចោល បាទសូមគោរពជម្រាបសួរទៅដល់អស់លោកលោកស្រីប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel សុធាវីដេអូថ្ងៃនេះដែរខ្ញុំបាទបានធ្វើដំណើរមកជួយធ្វើចង្ក្រានបាយផ្ទះរបស់ម្ដាយខ្ញុំបាទរួមជាមួយនឹងបងប្អូនប្រុសស្រីរបស់ខ្ញុំផងដែរហើយថ្ងៃនេះយើងក៏បានជួបជាមួយនឹងតារាកំពូលភ្ញាក់ផងដែរតើគាត់មានពាក្យពេចន៍អ្វីខ្លះនិយាយទៅកាន់អស់លោកលោកស្រីប្រិយមិត្តអស់គ្នាបាទកុំឲ្យអស់លោកលោកស្រីប្រិយមិត្តទន្ទឹងរង់ចាំយូរនោះយើង អញ្ជើញទៅទស្សនានៅផ្ទាំងទស្សនីយភាពទាំងអស់គ្នាដូចតទៅបាទសូមអរគុណបាទនេះផ្ទះផ្ទះនេះម៉ូតកបើ5ផ្ទះទូចដែរទេបងផ្ទះនេះ7ម៉ែត្រគុណនឹង5ផ្ទះទូចល្មមទេឥឡូវយើងទៅមើលការតចង្ក្រានបាយតើមានមនុស្សប្រមាណអ្នកកំពុងតែធ្វើការនៅទីនោះ បាទគឺយើងបានមកដល់ហើយ គឺយើងបានតនៅចក្រានបាយភ្ជាប់ជាមួយនឹងផ្ទះធំផងដែរបាទនេះមានក្មួយក្មួយៗគាត់បានចូលរួមដែរមានបងធំបងសាច់ដុំធំនោះគាត់មកពីខេត្តសៀមរាបមកជួយដែរបងទី1 Hello ជំរាបសួរបងប្អូនទាំងអស់គ្នា មកជួយនិយាយបារាំងតិចមកបងជំរាបសួរបងប្អូនអស់គ្នាមក បាទ bonjour tout le monde. Aujourd'hui, je vais chez mes parents à Kampong Thom. On vient de faire la cuisine et une toilette. Là, avec tous les frères, les beaux-frères, tout le monde est là, les petits neveux aussi. Là, il fait beau. Et puis tout le monde se met au travail là. Là, on est pour 3 jours pour faire ça. Alors, on va voir si on va arriver à faire. Voilà, en tout cas, merci beaucoup. Voilà, je vous présente le Cambodge, il fait beau et puis tous les frères, ils sont là, les beaux-frères, les neveux. On vient aider juste pour 3 jours pour papa, maman. យេអរគុណ Voilà, ច្រើន merci beaucoup. បាទអរគុណច្រើន ជម្រាបលា ដឹងខ្ញុំខ្ញុំដឹងថាម៉េចទេបងប្អូនអត់ចេះទេហើយនេះនេះពីណាគេនេះនេះតកែអាលលាយ អឺបាច់សាច់វិញមើលមុំរកគ្នាខ្លះ នេះកំពុងតែលាយអឺបេតុងដើម្បីចាក់ចាក់ធ្នឹមឥឡូវយើងកំពុងតែចងធ្នឹមរៀបចំវាយពុំធ្នឹមដែកយើងចងរួចរាល់អស់ហើយកំពុងតែចងលើកធ្នឹមមកបំពាក់វាដើម្បីយើងវាយគៀបស្នៀតហើយវាចាក់បេតុងថ្ងៃនេះតែម្ដងអឺលោកក្មួយអឺមិនហើយប្រពន្ធឆ្លងសមុទ្រនៅណាវីដេអូថ្ងៃមុនយើងឃើញប្រពន្ធពោះធំឥឡូវឆ្លងសមុទ្រនៅប្រាប់បងប្អូនមើល ឡើងហើយហ៎បងប្អូនបាទ បាទហើយកូនប្រុសកូនស្រី ហើយហើយហើយ យ៉ាងណាបាទផ្ទះបាយជាប់នឹងផ្ទះធំអានេះលោកគ្រូនៅវិទ្យាល័យស្រយូវនេះឯងបាទឥឡូវគេដាក់វិទ្យាល័យស្ទឹងសែនវិញប៉ុន្តែបើមានសិស្សសិស្សណាឃើញអីកុំភ្លេចនេះផងផ្ទះនៅចិត្តផ្ទះគាត់ឯងនេះអឺនេះលោកគ្រូអាវខៀវនេះគាត់ខាងលោកគ្រូតាំងកោក បាទសួស្តីអ្នកទាំង បាទ អស់ ឥណ្ឌាឥណ្ឌាលក់មុងអឺសូមបញ្ជាក់ផងដែរបងប្អូនឥណ្ឌានេះមិនមែនឥណ្ឌាលក់មុងទេឥណ្ឌាលក់ស្លឹកគ្រៃបាទហើយនេះអឺរាយុទ្ធបាទរាយុទ្ធនេះមាន brand អ្នកនៅសាលាវិទ្យាល័យអីមានមិត្តភ័ក្តិយើងនេះអើសួស្តីអ្នកនរគ្នាណោះអញ្ចឹងអឺនេះអាអានេះដឹងឈ្មោះស្អីទេបើគេហៅពូជ្រោចពូជ្រោចនេះ សូណាសូណា អើសុកណានេះរៀននៅសាលាវិទ្យាល័យនឹងដែរស្ទឹងសែនដូចគ្នា Champion pétanque. បាទនេះអឺអ្នកលក់តកកនៅភ្នំពេញណាប្រិយមិត្តទាំងអស់គ្នាមើលមុខឲ្យហើយ ការតកអីតាក់តងមកទៀតណាដឹកសេវា free free សេវាដល់ណាក៏យកទៅដែរដូចជាសម្រាប់លេខទូរស័ព្ទតំណែងតំណង096 44 00 49បាទ ណែ តែរត់បានទៅធ្វើម៉ោង8យប់ទេម៉ោង2 10ខ្ញុំអត់រត់ទេ អញ្ចឹង ម៉ោងហ្នឹងខ្ញុំត្រូវការដេកពួន ចុះតកក1000ដឹកដល់សៀមរាបឯងលោកតកែ បាទ អូទៀតហើយជាស្រ័យបងអើយ1000ហ្នឹងហើយឲ្យមកខ្ញុំទៅដែរទៅដល់បងអត់មានតកកសងមួយថ្ងៃនេះ វាអញ្ចឹងវាលាយ បាទលាយបងចប់ហើយ អូអញ្ចឹងឈ្មោះគេរាល់ថ្ងៃគេមិនមែនដាក់តកែតកអីគេដាក់ឈ្មោះអីវិញ ខ្ញុំដើររាល់ថ្ងៃគេហៅខ្ញុំតែលាយលាយប៉ុន្តែខ្ញុំចេះគុំទុកបាទខ្ញុំគុំទុកកុំឲ្យហៅដាច់សាច់ពេកទុកមុខរាប់គ្នាផងអញ្ចឹងណា អឺប៉ុន្តែតាមពិតតកយើងអាលាយមែនអត់ បាទហ្នឹងបើសិនជាយើងអត់ត្រូវអត់យកអត់ទិញអត់លាយទេ អញ្ចឹងគេហៅនឹងត្រូវអញ្ចឹងហ៎ បាទត្រូវរបស់គេបងស្នើផងស្នើសុំគុំហៅដាច់ដាច់សាច់ពេក របស់គេប៉ុន្តែតិចទៀតត្រូវរបស់ខ្ញុំម្ដង របស់ខ្ញុំផងបាទបាទអរគុណច្រើនហ្វេនហ្វេនទាំងអស់បាទសូមជម្រាបសួរហាលំជម្រាបលាអត់ចុយតពោកវា អាហ្នឹងមិនបាច់ចាក់ទេអានេះក៏ភ្ញាក់ដែរបាទពាក់ខ្សែកខ្សែកខ្សែក្រហមតកែផ្ទះអូម្ចាស់ផ្ទះ អូមើលបតោងហ្នឹង វិស្វករធ្វើការមិនស្រួលរឿងហើយអ្នកលក់តកមកធ្វើសំណងវាអត់សូវសមទេណាប៉ុន្តែគាត់ធ្វើអីក៏កើតដែរធ្វើអីក៏កើតដែរតកែតកនេះវា លុយតពោកកើតហំនេះ ឥឡូវយើងតឡើងពុំហើយដើម្បីចាក់បេតុងក្រវ៉ាត់តែចង់ដែកតឡើងពុំឡើងអី ចុយតពោក អូយស្មានតែអត់ចេះភ្ញាក់លោកគ្រូនោះចេះភ្ញាក់ដែរនេះតឡើងពុំក្រវ៉ាត់រួចហើយចងដែករួចហើយតិចទៀតចាក់បេតុងហើយចាក់បេតុងក្រវ៉ាត់តឡើងរួចហើយកំពុងថ្លឹងទឹកនេះវែលនេះវែលកម្ពស់កម្ពស់បេតុងក្រវ៉ាត់កំពុងថ្លឹងទឹកយកនេះវែលវាស្មើគ្នាហើយពូធ្វើអីអាហ្នឹងកំពុងធ្វើអីពូ សុំទឹកសុំទឹក ស្ទង់ទឹកហ៎អាហ្នឹងកម្ពស់បេតុងមែន បាទបាទបាទ ចុះតកក អូតកអត់តន់និយាយពេលនេះខ្ញុំម៉ោងការងារមកណាម៉ោងការងារ អូត្រឹមត្រូវណា គាត់តកែធំគាត់កាត់លុយហ្មង ណាតកែធំណា បាទហើយគាត់ចាំមើលទៅខ្ញុំទេខ្ញុំធ្វើលេឡោះលេឡោះគាត់កាត់លុយហ៎ ហើយមកនេះគេឲ្យប៉ុន្មានមកនេះ គេថាតាមទឹកចិត្តទេនេះតាមសទ្ធាទេមកអត់មានប្រកបអត់មានអីទេ សាំងឡានមកពេញទៅវិញ សង្លាស់នៅពេញបានអើយបានពីតែ100000 ជុកតែនឹងមកមកជុក លក់មើលនេះមកមកទេ បាច់ចាប់លក់ទេមើលដល់ពេញថ្ងៃគេដឹងថារសជាតិអ្វីដែរ ជាងស្គុនលើមែននេះគេហៅចាក់អីពូ ចាក់បេតុងចាក់បេតុងចាក់ភ្នំបេតុងភ្នំណា ចេះធ្វើដែរការងារនេះ រៀនរៀនដែរមើលបានមេគាត់ប្រាប់មកមកណាមួយណាមួយខួរក្បាលយើងវាល្អដែរ ស្លាប់ យើងគ្រាន់តែឃើញប៉ុណ្ណឹងយើងចេះយើងអាចធ្វើបានអញ្ចឹងណាបងនេះយើងយើងកុំកុំឲ្យកប់ណា ចានេះ របៀបថាចេះលាយកបោលាយតែកបោចឹងអត់មានឡើងនេះចឹងយើង15000នៅ15000ចឹង ចុះបើសិនជាតនេពីតកកអីគេហៅធ្វើសំណង់អីទៅ ធ្វើបងធ្វើអាហ្នឹង ហើយមួយថ្ងៃយកប៉ុន្មានចេះប៉ុណ្ណេះ ចេះប៉ុណ្ណេះបងឥឡូវឡើងថ្លៃបងស្អីក៏ថ្លៃថ្លៃដែរត10ដុល្លារមួយថ្ងៃមិនទៅបង អូជាងគេយកដល់50000ហ្នឹងឯង10ដុល្លារហ្នឹង អានេះយើងយក promotion មុនដំបូងដោយសារគីឡូកន្លែងណាយើងខ្វះខាតអត់ទៅចេះចឹងណា អូ promotion ទៀត បាទយើងយើងមិនមែនចេះទៅយកយើងមើលសមត្ថភាពយើងដែរចឹងណា គ្រូបរៀនក៏ធ្វើសំណង់ដែរឥឡូវ មកអស់ហើយកូវីដមកអីធ្វើម៉េច អូកូវីដគេឲ្យមកទៀត កូវីដគេ អរេឥឡូវឥឡូវបើកហើយបើកផ្លូវបើកអីអញ្ចឹងបានមកជួយហ្នឹង ថ្ងៃហ្នឹងចំថ្ងៃអាទិត្យផងគាត់ចេះឆ្លៀតយកលុយទៅគីឡូបានកន្លះកេះអីចឹងណាបង អូអញ្ចឹងរកលុយដើម្បីកន្លះកេះចុះ កាមេរ៉ាមែននេះខ្លះទៅ បាទទៅថាអានេះយើងឆ្លៀតឆ្លៀតទៅ10000ឲ្យប្រពន្ធអីចឹងទៅ15000យើងអីចឹងណាថ្លៃកម្លាំង អូអញ្ចឹងស្ដាប់ហើយណាប្រិយមិត្តនេះគំរូល្អមានដែរលួចលាក់លុយប្រពន្ធអីទេហេ អត់ទេអត់ដែរ អត់លុយរកបានឲ្យអស់អស់ហ្មង អស់លេងទៅហ្មង ចូលមកនេះពុនឲ្យលុយអត់ទេ ពុនឲ្យមកតាឲ្យមកខ្លះដែរឲ្យខ្លះគ្រាន់ចាក់សាំងឡានហ្នឹងបងអើយតិតក់តិតក់ហ្នឹងទៅទៅវិញយើងមាននេះខ្លះហើយគេឲ្យសហុយខ្លះហើយ ចាក់បេតុងហ្នឹងចាក់បេតុងនេះកម្លាំងសាមគ្គីតិចទៀតរួចក្រវ៉ាត់ហើយស្អែកចូលក10តឡើងសសរអមេជាងបន្ទាប់ពីចាក់បេតុងរួចធ្វើអីទៀតមេជាង នេះអស់ការងារបង អស់ហើយ មានអញ្ជូនឈើមកយើងអាចកាត់អីវិសកាត់អីចឹងណា បាត់រុន បាទអឺអស់ប៉ុណ្ណឹងទៅខ្ញុំសម្រាប់ឲ្យទុកចៅសម្រាប់បន្តិចសិនអូហត់ទៅបងចាក់ហ្នឹងហត់ហ៎ នេះវាធ្វើម៉េចយើងសាមគ្គីគ្នាទៅវាវាហត់បន្តិចមែនប៉ុន្តែក៏វាសុបាយដែរយើងបានលេងខ្លះសើចខ្លះដែរបើមិនបានសើចក៏បានលេងជួយតពកវាចុះ ឥឡូវយើងចាក់បេតុងក្រវ៉ាត់រួចរាល់ហើយកំពុងតែលើកសសរដើម្បីយកមកកាត់ អូយើង អឺប្រាំងមួយថ្ងៃនេះឲ្យរួចពីព្រោះស្អែកទៅការងារវិញហើយណាអ្នកលក់តកកទៅលក់តកកអ្នកសៀមរាបទៅសៀមរាបខ្ញុំទៅឡអិតវិញ ទ្រាំ ចឹងសល់ម៉ានការងារម៉ានទុកឲ្យជាង គ្រូចូលបរៀនវិញអេធ្វើអីនោះ រាយបង ជាអីជាអន្សាយ រាយ ហត់ហើយបងប្អូនហត់ហើយធ្វើការយ៉ាប់ហ៎តកែបំបោតមួយថ្ងៃមួយថ្ងៃឡើងលៀនតាតហើយនេះ ណាគេតកែតកែខ្សែកធំ តកែមេធំនេះតកែ នេះ